ពាក្យថា warn warn ជាគេដែលស័ព្ទមានន័យថាព្រមានខ្មែរយើងថាព្រមាន warn ព្រមាន okay to make someone aware of a danger or problem so that it can be avoided អញ្ចឹងខ្មែរយើងថាព្រមានគ្នាយើងអញ្ចឹងព្រមាននរណាម្នាក់កុំឲ្យធ្វើអ្វីមួយដែលវាអាចកុំឲ្យមានហានិភ័យនៅថ្ងៃអនាគតអញ្ចឹងយើងព្រមានអូខេអញ្ចឹង warn ឧទាហរណ៍ថា I warn my son not to come home late again I warn my son not to come home late again ខ្ញុំព្រមានកូនប្រុសរបស់ខ្ញុំមិនឲ្យមកផ្ទះយឺតម្ដងទៀតទេអញ្ចឹងយើងព្រមានគាត់ទៅហើយតែមកផ្ទះម្ដងយឺតម្ដងទៀតគឺមានបញ្ហាអូខេអញ្ចឹងយើងព្រមានទេ I warn somebody okay not to do something I did my mother always warned me not to go out with strangers នេះថាម្ដាយរបស់ខ្ញុំតែងតែព្រមានខ្ញុំមិនឲ្យទៅក្រៅជាមួយនឹងមនុស្សប្លែកមុខទេមានន័យថាអ្នកដែលស្គាល់គ្នាពីមុនមកអញ្ចឹងកុំទៅក្រៅមួយគេខ្លាចលោកមានបញ្ហាអីចឹងព្រោះយើងអត់ដែលស្គាល់គ្នាទេគេយើងអត់ស្គាល់គេទេអញ្ចឹងណាអញ្ចឹង warn time ed មក warn អូខេមានន័យថាជាអតីតបានព្រមានខ្ញុំអូខេ my mother always warned me not to go out with strangers ហ្នឹងគឺមនុស្សប្លែកមុខមានន័យថាអ្នកដែលយើងអត់ដែលស្គាល់ណាអញ្ចឹងម្ដាយខ្ញុំតែងតែប្រាប់ចឹងតែងតែព្រមានចឹងឧទាហរណ៍ទៀត my boss warned me not to trust that woman ចៅហ្វាយរបស់ខ្ញុំប្រធានរបស់ខ្ញុំតែបានព្រមានខ្ញុំមិនឲ្យទុកចិត្តស្ត្រីម្នាក់នោះទេអូខេឧទាហរណ៍ណាអញ្ចឹង trust ទុកចិត្តពេល not to trust មិនឲ្យទុកចិត្តអូខេពីព្រោះប្រហែលជាចៅហ្វាយខ្ញុំគាត់ដឹងហើយគាត់មានបទពិសោធន៍គាត់ដឹងថាអូម្នាក់ស្រីនោះប្រហែលជាមនុស្សអត់ល្អអញ្ចឹងណាអញ្ចឹងបានគាត់ព្រមានខ្ញុំមកឲ្យឧទាហរណ៍ My boss warned me not to trust that woman អូខេអញ្ចឹងមានឧទាហរណ៍ច្រើនទៀតទៅនឹង warn right អញ្ចឹងសម្រាប់យើងយល់យកទៅប្រើទៅណា warn ព្រមាន That's it thank you